bạn chụp thầm sum chụp xu có nóมันดำเนินการโอเคอันนี้ยำลังมาพอสไลด์ต่อไปซิมเมอร์แบบจะไม่ว่าย้อมยัยปีสกรามมันกลมเนาะ interaction objective 4.4 វិសាលភាពគ្រប់គ្រងគម្រោងប្រព័ន្ធគ្រប់គ្រងការសិក្សាតាមរយៈអ៊ីនធឺណិតឬក៏គេហៅថា education LMS ហ្នឹងតាមរៀនតាម system ហ្នឹងគឺត្រូវបានចែកជា3មួយគឺសិស្សគឺប្រព័ន្ធរបស់យើងហ្នឹងគឺក្រងការចូលឈ្មោះចូលប្រើប្រាស់និងផ្ដល់ព័ត៌មានគ្រប់គ្រងព័ត៌មានតខ្លួនផងដែរបាទនឹងខ្ញុំតទៀតគឺការគ្រប់គ្រងអ្នកសិក្សាបាទឬក៏គេហៅថា category សម្រាប់ការសិក្សាទិញវគ្គ card check out ទស្សនាវីដេអូចំពោះតាមចំពោះមេរៀននិងទីមេរៀនផងដែរបាទនេះចំពោះគ្រប់គ្រងនៅព័ត៌មានរបស់សិស្សរបស់ user របស់យើងចូលស្លាយបន្តទៀតគឺទី2គឺចំណុចគ្រូបង្រៀន instructor ម្ដងការគ្រប់គ្រងវគ្គសិក្សាបង្កើតការកែសម្រួលវគ្គសិក្សា accomplishment បង្កើតចំពោះមេរៀនហើយនឹងបញ្ចូលវីដេអូបាទនេះការងាររបស់គ្រូបង្រៀនការគ្រប់គ្រងការលក់បង្កើតការបញ្ចុះតម្លៃមានថា discount management ហើយនឹងមាន dashboard របស់គ្រូណាហើយតាមដានរបាយការណ៍លើ dashboard បាទអូខេហើយយើងអាចមើលសិស្សគាត់ឈ្មោះទិញវគ្គខុសណាគឺគ្រូគាត់អាចមើលឃើញបាទសូមទៅ slide តទៀតគឺគ្រប់គ្រងនៃ admin panel នេះមានដូចជាវគ្គដូចជាកម្រិតឬក៏ rule support admin ណាអញ្ចឹងប្រព័ន្ធគ្រប់គ្រងខ្លួនអ្នកប្រើប្រាស់គ្រប់គ្រងទាំងគ្រូគ្រប់គ្រងទាំងសិស្សណាហើយអនុញ្ញាតជាអ្នក approve នៃវគ្គសិក្សាគាត់ជាអ្នកថា approve គាត់គឺមានតែ support admin ទេដែលមាន permission មានសិទ្ធិក្នុងការ approve ទាំងគ្រូទាំងសិស្សណាហើយកំណត់រចនាសម្ព័ន្ធរៀបចំ category block ការកំណត់ចិត្តទេដូចជា mail setting spring pay gateway និង Google setting ហើយការរួមពិនិត្យមើលសកម្មភាពទូទៅនៅគេហទំព័រចំណូលហើយនេះគឺមានដូចជា rule support មានតែគាត់មានសិទ្ធិគ្រប់គ្រងគ្រប់ទាំងអស់តែម្ដងបាទហើយខ្ញុំសូមបញ្ចប់ slide របស់ខ្ញុំបកស្រាយប៉ុណ្ណឹងហើយខ្ញុំសូមឲ្យប្រធានក្រុមបាទលោកសៅសាបបកស្រាយតបសូមអរគុណ